នៅរុស្ស៊ីមានផលិតផលជាច្រើនជាច្រើននៅខាងឧស្សាហកម្មកសិផលដែលយើងអាចនឹងផ្ដល់ជូនដល់ព្រះរាជាណាចក្រកម្ពុជាហើយក៏យើងបាននឹងអាចនឹងពិនិត្យលទ្ធភាពនឹងនាំចូលដល់អ្វីដែលធ្វើដោយខ្មែរគេថាខ្មែរបានធ្វើដូច្នេះគឺប៉ុន្តែចាំចូលឆ្នាំ2022ចូលហើយយើងនឹងបំភ្លឺផែនទីអំពីផែនការរបស់យើងពីព្រោះផែនការដែលយើងត្រូវផ្សព្វផ្សាយឲ្យសាធារណៈបើយើងមានជំនឿថាផែនការនោះយើងអាចអនុវត្តបានបើយើងមិនគ្រាន់តែផ្សព្វផ្សាយមិនអនុវត្តដូច្នេះខាងអ្នកកសែតនិងខាងប្រជាជនគេមិនពេញចិត្តដូច្នេះយើងត្រូវតែឧទិសនាមអ្វីៗដែលយើងអាចនឹងអនុវត្តបានធូនីគីកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកស៊ីស៊ីថាំភាសាចិនសារព័ត៌មានភាសាចិនរបស់កម្ពុជាទំនាក់ទំនងផ្សាយ0706633070 0692222 69